គេថាធ្វើបនមុខស្រស់រស់ស៊ីធូរធ្វើបនមុខជូររស់ស៊ីខាតធ្វើបនមុខស្អាតតិចតិចុំអីចេះអញ្ចឹងអាត្មានឹងសំដែងភ័ស្តុតាងបច្ចៈប្រាប់ញាតញោមបើកាលណាស្ដាប់បានហើយភ័ស្តុតាងដែលនឹងត្រូវលើកយកមកបញ្ជាក់ថាព្រះធម៌នោះជាផ្លូវនោះផ្លូវអាម៉េចព្រះធម៌ជាថ្នាំនោះថ្នាំអាម៉េចព្រះពុទ្ធសាសនាដែលផ្សាយចូលមកនេះមានប្រយោជន៍សំខាន់កុំឲ្យមនុស្សយើងនឹងឯងដើរផ្លូវខុសញោមជឿថាព្រះធម៌និងពុទ្ធសាសនាជាថ្នាំព្យាបាលមនុស្សឆ្កួតដែរយើងនិយាយសាមញ្ញឲ្យងាយស្ដាប់ថាមនុស្សឆ្កួតណាអ្នកវិកលចរិតអ្នកអីនឹងអាចធ្វើសមាធិអាចជាពីជំងឺបានច្រើននាងបដាចាស្អាតណាស់កូនសេដ្ឋីស្រឡាញ់កម្មកោខ្លួនឯងដែលស្អាតដែរកម្មកោនោះរៀងសង្ហាមិនចាញ់មហាថែប្រមាណទេធ្វើឲ្យនាងនឹងស្រឡាញ់កម្មកោឪនោះដឹងអញ្ចឹងបំបែកចាប់កម្មកោវាយធ្វើបាបដោយសេចក្តីស្រឡាញ់ដុតរោលពេកអាណិតខាងសមាជិកខាងប្រុសនឹងខ្លាំងពេកសក់ចិត្តប្របួលគ្នារត់រត់ទៅទៅនៅព្រៃសាងវាសនាអនាគតថ្មីនៅក្នុងព្រៃដល់តែខាងសង្គមមន្ទីរតែស្រីមានផ្ទៃពោះគេចង់ទៅខាងម៉ែហើយប្រពន្ធចេះតែទាទៅប្តីមិនឲ្យទៅទៅទៅខ្លាចគេវាយស្លាប់បើហើយតែទៅគ្មានផ្លូវរស់ទេអញទៅទៅដឹងតែស្លាប់ចេះតែបដោះបដៃតែចាំពេលក្រោយចាំពេលក្រោយកូនប្រសូតរួចបាត់កូនក្រោយមួយទៀតទាទៅទៀតនៅតែដោះដៃមិនបានទៅទៀតរហូតបានកូនពីរហើយលើកនេះចង់ទៅមែនតែនប្តីនោះទៅវាលបាត់បាក់ចៃដនពោះចឹកស្លាប់ទៅហើយទៅនាងនឹងនៅតែ2នាក់3នាក់នឹងកូនកណ្ដោចកណ្ដែងម្នាក់ឯងក្នុងព្រៃមិនដឹងថាបាយមិនដឹងថាទឹកឯណាកាលពីមុនអាងទៅលើប្តីឥឡូវបើប្តីស្លាប់ហើយមានអីទីពឹងត្រូវទៅរត់ទៅរកពុកទៅរកម្ដាយក្រនបានបាយហូបចិញ្ចឹមកូនតូចតូចប្រទេសទៅដល់កណ្ដាលផ្លូវជួបតលេមួយហើយតលេហ្នឹងវាមិនទាន់មានស្ពានដូចស្ពានព្រែកត្មាក់អញ្ចឹងឯណាដើរលុយទឹកឆ្លងកូនដល់លពីយកមួយទៅដាក់ត្រយមកខាងមុនទុកកូនមកខាងនៅឯណេះហើយកាលនោះវាមានដាក់កូនបានមួយហើយជាប់ប្រឡោះអានេះត្រឡប់មកវិញចុះមកដល់កណ្ដាលតលេទៅហើយស្រាប់តែមានអាសត្វនោះវាមកឆាបកូនហ្នឹងវាឃើញកូនហ្នឹងតូចនៅក្រហមល្ងាលអញ្ចឹងផងវាមកឆាបយកទៅស៊ីអីចឹងទៅសัตว์ខ្លែងសัตว์ពីដើមធំធំផងចាប់យកចឹងទៅនាងនឹងស្រែកឲ្យខ្លែងនឹងប្រឡែងកូនមកវិញមកលើកដៃស្រែកអាកូននៅត្រើយមកខាងនោះសមណម៉ែហៅឲ្យចុះឃើញលើកដៃចងេងចងាំងម៉ែបោះដៃហៅឲ្យខំចុះទៅមានអីលងទឹកភ្លឹបស្លាប់អាកូននោះក៏បាត់អាកូននេះក៏បងទៅអាទាំងអស់ស្លាប់អស់ហើយនៅតែម្ដាយមួយទៅដល់ឯផ្ទះឯនោះទៀតឪពុកម្ដាយនោះត្រូវភ្លើងឆេះផ្ទះស្លាប់អាទាំងអស់គ្នាបាត់អស់ទៅទៀតទ្រព្យសម្បត្តិអស់ហលីងមានអីនៅតែខ្លួនមួយទៅជាលក្ខណៈខូចសតិវិកលចរិតដើរច្រៀងអលីអាឡូលែងខ្លាចអីហើយពេលហ្នឹងដើរច្រៀងដើរស្រែកហើយដោះខោអាវចោលអស់ដើរចេះតែពីទៅដែលយើងហៅសាមញ្ញថាឆ្កួតណាទៅដល់វត្តចេតពុនព្រះអង្គកំពុងសំដែងធម៌គេស្ដាប់ធម៌លន់អញ្ចឹងនាងដើរច្រៀងដើរអីមកនាងវិសាខាដឹងអញ្ចឹងយកកណាត់ទៅស្លៀកឲ្យឲ្យនាងចូលមកអង្គុយស្ដាប់ព្រះធម៌យកព្រះធម៌ជាទីពឹងទៅនាងអង្គុយពិចារណាស្ដាប់ធម៌យូរយូរយល់ចាក់ធ្លុះដឹងពីការបែកនិរិះព្រាត់ប្រាស
ដូចដែលយើងទាំងអស់គ្នាកើតមកញោមចំណាំមើលទៅឲ្យតែណានាហ៊ានកើតនៅនឹងត្រូវតែហ៊ានស្លាប់ហើយបើហ៊ានតែមានប្តីប្រពន្ធហ៊ានតែមានម៉ែមានឪត្រូវតែមានព្រាត់ដាច់ខាតអានឹងជាលក្ខខណ្ឌធម្មជាតិក្នុងស្រុកមនុស្សតែកើតមកមានម៉ែមានឪត្រូវតែព្រាត់ហើយយើងយំស្ដាយព្រាត់គ្នាជាតិនឹងប៉ុន្តែយើងភ្លេចគិតថាយើងពីជាតិមុនមកស្លាប់មកកូនយើងនៅយំមិនទាន់បាត់ផងគិតស្ដាយកូនទេហើយយើងធ្លាក់បែកគ្នានឹងប្រមាណជាតិមកទេនាងពិចារណាយល់ចាក់ធ្លុះក្នុងធម៌ស្វាងរឿងនឹងបានបធរជាទីពឹងទៅជាជំងឺនឹងជំងឺផ្លូវចិត្តរបស់នាងជាទៅសុំព្រះអង្គបួសបានបួសជាបដាចារថេរីទៅញោមមើលឃើញណាអានឹងប្រៀបដូចថាបធរជាបាលមនុស្សមែនលោភៈទោសៈមោហៈជំងឺខ្លាំងកាងខាងអំណាចមិនខ្លាចអីទាំងអស់ហ៊ានវាយហ៊ានដុំហ៊ានកាប់ហ៊ានចាក់ជាមនុស្សកាចអាចព្យាបាលឲ្យទន់បានបើយើងយកច្បាប់ទៅដាច់សេះយកសេះតាមទៅអានឹងគំនុំនៃការសងសឹកភ្លើងទល់នឹងភ្លើងរីឯបធរនេះជាឧបករណ៍មួយទៅធ្វើឲ្យមនុស្សដែលឆេវឆាវសាហាវខូខើទៅជាទន់ទោបានអង្គលីមៀលចង់ខ្លាំងចង់ប៉កែណាស់អ្នកចំណានឈ្នាននេះគេបញ្ញុះគេបញ្ចេះថាឲ្យរមរៀមដៃមនុស្សសម្លាប់មនុស្សឲ្យបាន 1,000 នាក់យករមរៀមដៃមកចាំគេប្រសិទ្ធីឲ្យទៅជាអ្នកខ្លាំងប៉កែហេតុតែលោកលុនចង់ឲ្យខ្លួនឯងខ្លាំងប៉កែដើរកាប់មនុស្សសម្លាប់ឥតត្រាប្រណីកាប់កាប់បាន999ហើយខ្វះមួយរមបានសោះម្ដាយឃើញកូនដើរធ្វើអំពើបាបអ្នកស្រុករត់លន់មកខាត់កូនមោកលៀនដេញកាប់ម្ដាយចៃដនប្រពុតយាងមកតាមផ្លូវនឹងអ្នកស្រុកខាត់ថាសាមណៈគោដំកំទៅព្រះអង្គអង្គលីមៀលនៅនំតទៅជួបចោអង្គលីមៀលគេសម្លាប់ព្រះអង្គឥឡូវហើយកំទៅហឹងតថាគតរត់ទៅមុខអង្គលីមៀលឯតាថាព្រះអង្គអើយគេកាប់មនុស្សយកម្រាមដៃទៅព្រះអង្គទៅខ្លាចគេកាប់ព្រះអង្គកំទៅថាតថាគតរត់ទៅអង្គលីមៀលនឹងហ่ะបានព្រះអង្គទៅខាត់ទៅជួបព្រះអង្គដេញកាប់ព្រះអង្គហ្មងកាប់វត្តអាដៅនឹងវាមិនដល់ខ្លួនព្រះអង្គសោះនៅខ្វះមិនទីទៀតរត់មកជាហ៊ានទៀតទៅកាប់វត្តព្រះអង្គមិនដែលទៅទីទៀតជាអាស្រ័យទៅសមណៈឈប់ព្រះអង្គថាថាគុតឈប់ហើយនៅតែអង្គលីមៀលតែមិនទាន់ឈប់ឯណោះបោះជំហានលោតមកតំហឹងមកកាប់វត្តនឹកថាត្រូវខុសនឹកខុសមិនទីទៀតចេះតែពីរត់ទៅបន្តិចៗអានឹងវាដូចតែសម្ោចខំកតុយមន់ណាអាត្មាមើលសម្ោចខំកតុយមន់វាងាកមករកចឹកសម្ោចដល់តែងាកមកវានៅចិត្តដល់កតុយវាមើលអត់ទាន់ឃើញអញ្ចឹងវានឹកស្មានថាឈានទៅបន្តិចទៀតដល់វាឈានជើងទៅកតុយមកតាមដែរឈានជើងទៅបន្តិចកតុយមកបន្តិចដែរឈានជើងទៅបន្តិចកតុយមកបន្តិចដែរវិលឡើងមកព្រឹកអាត្មាជាឈ្មោះចុះមន់ហ្នឹងមិនបានវាវិលរហេតផលដឹងសម្ោចខំកតុយឥឡូវអញ្ចឹងដេញនឹងដេញមិនចិត្តបីយូចចង់ធ្លាក់អណ្ដាតណាញោមរត់ដេញព្រះហ្នឹងហត់កខូព្រះអង្គអណ្ដែតទៅអំពើទៅឯងរត់ហត់កខូកាត់មិនត្រូវសោះចិត្តតែស្រែកថាសមណៈឈប់ថាតថាគតឈប់ហើយនៅតែអង្គលីមៀលឯតាមិនតន់ឈប់អាម៉េចបើនៅតែទៅអញ្ចឹងហ៎ថាតថាគតនឹងឈប់កាប់ឈប់សម្លាប់ហើយឈប់ធ្វើអំពើបាបឈប់ចង់មានឈប់ចង់បានឈប់ចង់កេងក្អាងកាងអំណាចទៀតហើយពីព្រោះវាជាបច្ច័យឲ្យយើងរងទុក្ខក្នុងវាលវដ្តសង្សារថ្ងៃនេះឈ្នះថ្ងៃក្រោយចាញ់វាយ
ទុកលំបាកយ៉ាយ៉ាប់យើងត្រូវរងទទួលទាំងអស់ឥឡូវព្រះអង្គឈប់អំពីអំពើបាបកម្មទាំងហ្នឹងចង់មានធ្វើអីទៀតបើព្រះអង្គជាស្ដេចរត់ចោលនឹងទ្របទៅបួសទៀតផងនោះដល់អញ្ចឹងបានថាតថាគតឈប់ហើយឈប់ធ្វើអំពើបាបទាំងអស់ហ្នឹងនៅតែអង្គលីមៀលតាធ្វើអំពើបាបអាហ្នឹងសម្រាប់ទៅនរកទៅប្រែតណាញោមបាទឯនេះភ្ញាក់ខ្លួនថាអូមែនអញសាងកម្មសាងអំពើអាក្រក់ទៅនរកទៅប្រែតឡើងមកមនុស្សវិញមកតែគេដេញកាប់អញអញ្ចឹងហ៎រួចកាប់គេអស់1000នាក់គេលូតែម្នាក់គេសង500ជាតិតម្រាំ1000នាក់អញត្រូវគេកាប់ប្រមាណ1000ប្រមាណ10000ជាតិទៅក្បត់ដាវចោលថ្វាយអង្គមព្រះអង្គសំបុះដែរណែញោមឃើញដែរដោយសារបធរជួយទេឃើញដែរឆ្នាំនឹងប៉ាកែតាបើកុំអញ្ចឹងមិនដឹងទៅកាប់ឯណាទេមិនស្រួលរត់មកដល់ព្រែកជូកកាប់អ្នកព្រែកជូករត់ពេញនឹងទេក៏មិនដឹងថាលេងញោមនេះជំនាន់នោះមិនដឹងព្រែកជូកយើងនៅឯណាផងមិនស្រួលបាតទលេទេណែបាតទលេទេកន្លែងនឹងធ្លាប់មានអនុសាវរីយ៍ផ្អែមល្ហែមជូរចត់ដែរណែញោមជំនាន់79ដូចជាលឺក្ដុំក្ដាំងខ្លាំងម្ដុំហ្នឹងម្ដុំបរងភ្នៅការហ្នឹងសមរភូមិមួយដែរតាហើយពីជំនាន់មុននឹងទៀតជំនាន់កាប់ដាវជំនាន់អាចារ្យយីវាយគ្នាពេញហ្នឹងហ្មងក្នុងបឹងវាលសនាបវាលអីហ្នឹងសិតកន្លែងអាចារ្យយីលាក់ខ្លួនជំនាន់អិសរៈណាកន្លែងនេះសិតអស់យ៉ាងអញ្ចឹងញាតញោមឆ្លងកាត់ច្រើនជំនាន់មកហើយដល់តែធ្លាប់ឆ្លងកាត់ច្រើនជំនាន់មកហើយបានយើងភ្ញាក់ខ្លួនដឹងថាណែដែលយើងនៅរស់ប៉ុណ្ណឹងដោយសារបុណ្យជួយទេអ្នកដែលមានអាយុតំណាលបាលយើងគេស្លាប់ចោលយើងអស់ទៅហើយមិនក៏យើងនៅរស់ហូបបាយជាមួយយកសបកក្រុមធ្វើស្លាព្រាក៏មានហូបទឹកធ្លុកគោធ្លុកកបីក៏មានស្លឹករាំងស្លឹកអីណាចេះតែបេះហូបចេះតែរស់ហើយអត់មានពីណាមហារីកកាពះពវៀនថ្លើមប្រមាទឯអត់សោះចេះតែរស់ទល់ថ្ងៃហ្នឹងអ្នកដែលខ្វះបុណ្យនឹងចំណីអាហារសិតតែរបស់ថ្លៃប៉ុណ្ណាអូស្លាប់បាត់អស់ចោលយើងទៅដែរហើយអញ្ចឹងយើងរស់ថ្ងៃហ្នឹងដោយសារបុណ្យដោយសារបធរជួយជីវិតយើងបធរជាឆ្នាំសម្រាប់ការពារក្នុងពេលមានភ័យអាសន្នមានសង្គ្រាមអ្នកណាមានធននៅក្នុងរស់ហើយមនុស្សណាដែលគេថែអាសានៅនឹងបានគេថែទៅមនុស្សណាដែលទេវតាប្របាក់ថែពេកគៀចេញកុំឲ្យនៅនឹងគៀចុះគេឡើងដាក់ដល់កោះហាវ៉ៃឯនោះទៅឲ្យឆ្ងាយបន្តិចស្ដាប់អញ្ចឹងណានឹងហើយគេថែអាសាគេការពារអ្នកមានបុណ្យដោយសារបធរញូមកនិយាយពីថ្នាំក្តៅប៉ាកែលើសប៉ារ៉ាសេតាមុលទៀតប៉ារ៉ាសេតាមុលអាសប្រូស្រូវ៉ាសុលថៃឌីណុលអាត់វីឡាស្ពីរីនគីនីនគីនីហ្វុងរីនីហ្វុងឬក៏ស្ដៅបុកយកទឹកឬក៏ប្រក់ថ្លែហ្នឹងថាថ្នាំតិចប៉ាកែម្រេចដីផ្លៃកបាញ់តកោងកោងកាញ់កលាញ់ថ្ងាន់ប៉ណ្ណែញូមចាំមើលណាថ្នាំបធរហ្នឹងតិចខ្លាំងលើសនឹងទៀតអាជាតសត្រូវទៅសែបគប់ជាមួយនឹងទេវតាទេបតតបញ្ញុះឲ្យសម្លាប់ឪយករៀបទាញដាវទៅរកកាប់ឪសេនាគេខាត់ជាប់យកទៅថ្វាយស្ដេចពឹមវិសាសួរថាណែឯងមកកាប់យើងធ្វើអីថាចង់បានរៀបសម្បត្តិបំបាយទីយើងលើកឲ្យណែឯងសោយរៀបតែមងបានឡើងសោយរៀបជាស្ដេចទៅប្រាប់ដល់បងធំទេបតតឥឡូវបានហើយបានធ្វើស្ដេចហើយឥឡូវហ្នឹងទេបតតថាពេលស្គរយកចចកដាក់ក្នុងស្គរវាគ្មានទៅនៅទេបុកធ្លាយស្បែកនឹងបាល់បាត់ឡូវហើយឲ្យធ្វើស្ដេចនោះទុកព្រាជាឲ្យនៅបន្តិចទៀតថាឲ្យមហារាជនៅក្មេងនៅតូចកម្មការងារកាលនេះដកយកវិញឥឡូវហើយតោះសម្លាប់ឲ្យហើយទៅមនុស្សឥឡូវអាយុខ្លីនៅមិនស្រួលអត់រាជអីនោះលឺចឹងអញ្ចឹងមិនបាច់សម្លាប់ដោយដាវឯនោះមិនបាច់ទេពងអត់បាយដាក់គុកងឹតចាប់ឲ្យខ្លួនឯងបញ្ចូលក្នុងគុកងឹតពងអត់បាយអគ្គមហេសីអាណិតពេកដាំបាយយកទៅឲ្យ
អាម៉ាត់សេនាគេតាមដានដឹងគេលែងឲ្យយកបាយចូលទៅអាណិតប្តីពេកប្តីឃ្លានបាយធ្វើមុខមហឺតមហឺតអាណិតណាស់នៅក្នុងគុកងងឹតដាំបាយលាក់ភ្នួងសក់ចូលទៅចេញឲ្យហូបយូយូគេតាមដានដឹងទៀតគេលែងឲ្យពាក់ភ្នួងសក់ចូលទៅទៀតនឹងធ្វើម៉េចចង់យកបាយប្តីដាក់លាក់បាយក្នុងស្បែកជើងដឹងបានប្រមាណទេដាក់ទៅហើយហេតុតែអាណិតដល់ឲ្យគេតាមដានដឹងគេឆែកយកស្បែកជើងនឹងមិនឲ្យចូលទៅទៀតនឹងធ្វើម៉េចដាំបាយឲ្យរាវក៏ឃ្លោករស់បួនឲ្យរាវខាប់ដោយប្របលលៀបពេញខ្លួនរួចទៅដប់ទៅចូលទៅអោនឲ្យប្របាទពមិសាអោនលិតទៅបានរសជាតិអាហារខ្លះកុំឲ្យស្លាប់គេតាមដានមើលថាម៉េចក៏ព្រះអង្គព្រមស្លាប់សោះផងអត់បាយហើយអូមកពីអញ្ចឹងតាបិទលែងឲ្យចូលលែងឲ្យប្រមេតដាទៅជួបមិនខ្ចីស្លាប់នៅតែដើរជាក្រំចុះឡើងដឹងថាម៉េចក៏មិនស្លាប់នៅតែដើរជាក្រំបើចឹងកុំឲ្យដើរកើតយកកបិតកោទៅអាបាទជើងហើយពួកអ្នកជាងកោទៅចាប់ប្របាទពំពិសាយកកបិតកោអាបាទជើងចេញឈាមលងាលឈឺអាញោមឈឺឈឺហូរឈាមក្លាក់ប៉ុណ្ណឹងហើយបបអំបិលឲ្យម៉ត់យកមកប្រឡាក់ទៀតអូញ័រដូចកង្កែបផ្សាដាក់ជាមួយប្រេងលងទៀតហើយប៉ុណ្ណឹងហើយថាឲ្យទៅស្ងៀមអត់ទេយកអស់កគីអាខ្លឹមយកមកដុតឲ្យងើកកុលយកទៅឆ្អើឆ្អើឆ្អិនជើងនៅសាច់ខ្លួននៅឆៅជើងឆ្អិនមានទៅប្របាក់រស់ណាមានទៅស្រួលរស់ហើយណាញោមញ័រតត្រីតត្រឿប្របាក់ណាអាម៉ាត់អ្នកទៅឆ្អើឲ្យទៅចាប់នឹងយំបដើអីបដើព្រះអង្គឲ្យខ្ញុំព្រះអង្គដឹងថាឈឺណាប៉ុន្តែមិនដឹងធ្វើម៉េចបើមិនធ្វើទៅវាមានទោសពរាជាបញ្ជាហើយថាណែឯងផ្គាប់ចិត្តស្ដាច់ណែឯងធ្វើទៅកុំខ្លាចធ្វើទៅឲ្យតណែឯងសុខគេអាបាទជើងមកទ្រាំលែងបានដល់ថ្ងៃស្លាប់ស្លាប់យ៉ាងវេទនានៅក្នុងគុកងងឹតថាមិនឲ្យបាយហូបឯងឲ្យស្លាប់ញោមមើលឪពុកខ្លួនឯងថ្ងៃស្លាប់ហ្នឹងអាមាត្យមួយមកទូលថាបបិទ្ធព្រះសមិទ្ធិទេពព្រះជាបុត្រព្រះអង្គប្រសូតហើយអីនោះលឺថាមានកូនអញមានកូនអូយត្រេកអររំភើបអូយស្រឡាញ់កូនណាស្រាប់តែនឹកឃើញថាអើកាលពីឪពុកអញបានអញមកដំបងគាត់រំភើបអញ្ចឹងដែរយ៉ាងគាត់ស្រឡាញ់អញ្ចឹងដែរយ៉ាងញោមមកនឹកប៉ុណ្ណឹងអូយប្រហែលជាឪអញស្រឡាញ់អញដែរទៅរកមើលឪសិនប្រាប់តាអាមាត្យមួយទូលក្បែរគេថាព្រះអង្គព្រះវររាជបិតាចូលទីវង្គតទៅហើយគ្រាន់តែសេចក្តីនឹងលឺផ្ទប់គ្នាសន្លប់តោងញោមសន្លប់បាត់ស្មារតីម្ដងជាពីរដងងើបឡើងរត់ចូលទៅក្នុងគុកងងឹតឃើញម្ដាយកំពុងតែយំអោបសាកសពកូនរត់ចូលទៅម្ដាយងាកមកទឹកភ្នែកជោកពេញមុខយំលាហាមទឹកភ្នែកហូរក៏ខ្លាក់ថាកូនឯងគួរតែសប្បាយកូនឯងរីករាយទៅកូនឯងត្រេកអរទៅកូនបំណងរបស់កូនបានសម្រេចហើយកូនឯងដឹងទេកាលកូនឯងនៅតូចឪពុកកូនឯងស្រឡាញ់កូនឯងណាស់ថ្នាក់ធ្នោម3បងពកូនឯងនោមជុះដាក់យ៉ាងណាក៏គាត់នៅតែស្រឡាញ់សង្ឃឹមថាបានកូនឯងនឹងជាដួងព្រលឹងជាកៅប្រឡោករបស់លោកលោកស្រឡាញ់កូនឯងណាស់ដូចភ្នែកតិចចំោះរបស់លោកសង្ឃឹមថាបានកូនឯងជាទីពឹងជាទីពាក់ឥឡូវនេះល្មមហើយកូនឯងបានរីកសម្បត្តិប៉ុណ្ណឹងហើយកូនឯងមិនសុខចិត្តកូនឯងសម្លាប់ឪពុកស្លាប់យ៉ាងវេទនាហើយឥឡូវកូនឯងបានជោគជ័យហើយបានសម្រេចកូនឯងសប្បាយទៅកូនឯងគួរតែសប្បាយបានទៅលឺអាពាកនឹងឡើងមកទៀតដូចគេយកភ្លើងទៅដុតទាំងរស់ញោមក្តៅនឹងផ្ទះនឹងតែងដឹងថាអញខុសធ្ងន់ណាស់ខុសមែនតែនយំអោបសាកសពនឹងចាប់ពីពេលនឹងមកសម្រានមិនលក់បក់មិនលះហើយនៅមិនសនុកធ្វើអីមិនក៏ធ្វើអីមិនកើតទេតបប្រមល់ក្តៅមុខក្តៅមាត់ស្ពឹកមុខក្តៅក្នុងខ្លួនផ្ទះនឹងតែងប្រមល់ហើយអោះគ្រូមុនអាគមអោមអាមក្តាមដុតក្តាមឆាយណាបកកែឆ្នាំបកកែអីណាយកមកជួយប្រសាទអត់សាទេនៅតែក្តៅនឹងផ្ទះនឹងតែង
ម៉ោង9យប់ប្រជុំអស់មហាមន្ត្រីឲ្យដើររមើលគ្រូណាប៉ាកែឲ្យមកជួយខ្ញុំផងខ្ញុំពិបាករស់នៅណាស់វាក្តៅម្ទះម្ទែងបឹកបដិសារីវាដុតរួលខ្ញុំឲ្យខ្ញុំនឹងក្តៅក្នុងចិត្តគិតអីមិនចេញមានឯណាពេទ្យវេជ្ជកោមករពតធ្លាប់ចូលទៅមើលប្រពុតបានដឹងមានប្រពុតទេជួយបានបានទៅយាងប្រពុតឲ្យជួយទៅបានព្រះអង្គសំដែងធរឲ្យស្ដាប់បានមានព្រះធរយកព្រះធរជាទីពឹងថ្វាយខ្លួនជាឧបាសកចាប់ពីពេលនេះទៅទំនុកបំរុងពុទ្ធសាសនាថយទោសញោមទោសត្រូវធ្លាក់ដល់អវិជ័យមកត្រឹមលោហៈកំភីនរៈថយទោសបានតិចចិត្តឡើងវិញឃើញណាដោយសារព្រះធរជាឆ្នាំតិចប៉ាកែជាងបារាទៀតនោះហួចដល់តែពេលចឹងបានជាអនាថបណ្ឌកសេដ្ឋីជួលកូនឲ្យទៅស្ដាប់ធម៌ឲ្យតែកូនទៅស្ដាប់ធម៌អស់លុយប្រមាណក៏ឲ្យដែរជួលឲ្យកូនទៅស្ដាប់នឹកថាថ្ងៃណាមួយវាយល់ដល់ចឹងចេះតែជួលកូនឲ្យទៅស្ដាប់អាកូននោះគ្មានទៅស្ដាប់យកបុណ្យនេះស្ដាប់យកទៅលុយនឹងអង្គុយឲ្យទាំងដល់ម៉ោងអាងយកលុយណាដល់ថ្ងៃមួយស្ដាប់យល់ធម៌ដល់តែយល់ធម៌លែងយកលុយណែគេលែងយកលុយហើយនាងកុជតរាក្នុងកោមមកវិជិត្រមុនធ្វើតម្រាប់តាមលោកកោមកោមរហូតកោម500ជាតិខ្ញុំពង្រើគេមកពីឯងនឹងប្រើទៅអ្នកមានសិលអត់គោរពដល់តែមកកើតជាខ្ញុំពង្រើគេប្រើឲ្យទៅទិញផ្កាលួចកេងលុយគេរាល់ថ្ងៃឧបមាដូចថាអ្នកនៅអាមេរិកចឹងទៅផ្ញើលុយមកឲ្យទិញសាដកធ្វើបុណ្យណាណាអា1 60,000ទិញតែ20,000ទៅវានៅសល់ច្រើនមានខ្លះគេបន្ទោសទៀតហេតុមុនលោកអីដល់ម្ពិញហ៎លោកនៅម្ពិញជីឡានជីអីមកឆ្ងាយពិបាកប្រគិនសហុយលោកច្រើនណាស់មុនលោកនៅចិត្តនេះទៅអស់តែ4 100,000វាមិនស្រួលខ្លះគេថាចេះទៀតដល់ឲ្យវាមិនបានលោកម្ពិញទៅម្ចាស់ប៉ុននៅអាមេរិកនោះគេមិនពេញចិត្តទៅទៀតណែអានេះជួនកាលវាគោលបំណងអញ្ចឹងណាអ្នកម្ចាស់ប៉ុនថានេះឲ្យទិញអាឆ្នាំងប៉ុណ្ណេះអាក្អមប៉ុណ្ណេះអាភួយប៉ុណ្ណេះប្រឡងប៉ុណ្ណេះអានឹងហេតុទៅវាកេងលុយខ្លះទៅមិនបាច់ទេទិញអានទីទួចនេះទៅបានណាដាក់ទៅចងទៅមើលលើឃើញធំហ្នឹងដល់តែថតរូបទៅគេឃើញតូចគេអន់ចិត្តអញ្ចឹងទៅទៀតដែរអាហ្នឹងវាមានអានេះចិត្តខូចនៅក្នុងចិត្តអញ្ចឹងតលពធអាចជួយបានធ្វើឲ្យមនុស្សត្រង់បានហើយបើសិនជាយកតែច្បាប់ដាក់ពីខាងក្រៅតែមិនចូលទៅពជាពីក្នុងឯងដូចឡានអញ្ចឹងមកកាច់ពីខាងក្រៅវាមិនលឿនដូចចូលកាច់ពីក្នុងឯងចូលទៅចាប់ប្រវល់ហ្មងបានម៉ាស៊ីនវាពជាទៅស្រួលអញ្ចឹងបានជីនាងហ្នឹងកេងលុយរហូតគេឲ្យទៅទិញផ្កាកេងរហូតកេងថ្ងៃមួយលឺតែគេស្ដាប់ធម៌ហ្នឹងតែស្ដាប់មើលលោកទេហ្នឹងអាម៉េចស្រាប់តែស្ដាប់យល់អូអញលួចគេហ្នឹងកំពុងតែសាងកម្មអាក្រក់តាអញជាតិហ្នឹងខ្ញុំគេផងជាតិហ្នឹងកុំផងមកពីកម្មពៀពីមុនមកធ្វើបាបហើយឥឡូវខ្ញុំគេប៉ណ្ណឹងកុំប៉ណ្ណឹងហើយមើលលួចគេបន្តទៀតអញនឹងខ្ញុំគេប្រមាណលៀនជាតិទៀតទេនេះជាតិក្រោយនៅរក់ប្រែតហើយកើតជាមនុស្សរស់ស៊ីអេងទីងទួចវលខាតវលគេបោកទឹកលិចភ្លើងឆេះអូអញកំពុងសាងកម្មអាក្រក់តើភ្ញាក់ខ្លួនព្រឺតលែងលួចលែងកេងត្រង់របស់ណាត្រូវគេឲ្យយើងបាត់យើងយករបស់ណាគេមិនឲ្យអត់យកលុយទៅទិញផ្កាទាំងអស់ស្ដាប់ធម៌សម្រាប់មាក់ផលដល់សោតតាត្រឡប់មកវិញជាវាយស្រីឆ្ងល់លុយមិនក៏បានផ្កាយច្រើនម៉េចលុយឲ្យបើហារាល់ថ្ងៃដែរមិនក៏បានផ្កាយច្រើនម្លេះហើយមិនក៏នាងញញឹមស្រស់មែនថ្ងៃហ្នឹងនាងថារាល់ថ្ងៃលួចថ្ងៃហ្នឹងអត់លួចទេហេមិនចឹងបានស្ដាប់ធម៌បានញញឹមស្រស់ពីធម៌ហ្នឹងមិនក៏ធ្វើឲ្យនាងលែងលួចបានហើយមិនក៏ធ្វើឲ្យនាងញញឹមស្រស់បានមើលសំដែងញញឹមស្ដាប់តិចមើលអូមិនបានទេនាងតដាក់ក្រែខ្ញុំខ្ពស់ជាងបានសំដែងពួកគ្រប់ធម៌ថាកែចង់ស្ដាប់ធម៌ដាក់ក្រែឲ្យជីវាយអ្នកដាក់ក្រែឲ្យកូនកលីឡើងអង្គុយឲ្យខ្លួនឯងអង្គុយស្ដាប់ខាងក្រោម
នាងនឹងសំដែងឲ្យស្ដាប់បានយល់ចាក់ធ្លុះដឹងថាអូយើងទាំងអស់គ្នាកើតជាមនុស្សនឹងអាស្រ័យមានបុណ្យអញ្ចឹងរួមគ្នាធ្វើអំពើល្អប្រយោជន៍កើតជាមនុស្សទៀតញោមមើលឃើញណាដោយសារតែព្រះធម៌ជួយបង្វែរបើក៏មិនចុងមិនដឹងថានរកប្រែតប្រមាណលានជាតិទេរឿងប្រភេទនឹងច្រើនណាស់បានគេគោរពជឿពុទ្ធសាសនាគេយកព្រះធម៌នឹងជាប្រទីបបំភ្លឺផ្លូវជាថ្នាំជាឱសថសម្រាប់ការពារអញ្ចឹងឯងបើប្រគុណម្ចាស់មានវិបត្តិផ្លូវចិត្តរធម៌ទីពឹងដែរទៅសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបើឆ្លាតអញ្ចឹងអីទេចាំលប់ទៅវិញយកទៅចូលប៉ោះរមងញោមឆ្លាតណាស់ឆ្លោយរੂលើករឿងមកបច្ចៈអញ្ចឹងពធហ្នឹងមានតម្លៃជាឱសថសម្រាប់ព្យាបាលរោគផ្លូវចិត្តបើសិនជាញោមណាមានរោគផ្លូវចិត្តយកពធព្យាបាលអាហ្នឹងជាបើសិនជារោគផ្លូវកាយយើងប្រើថ្នាំបច្ចុប្បន្នថ្នាំពេទ្យក្តីថ្នាំខ្មែរក្តីយើងយកមកលេបយកមកដាំផឹកអីទៅវាបាត់ប៉ុន្តែដល់ទៅពេលយើងកើតរោគផ្លូវចិត្តតើតើយកពធអាហ្នឹងមកព្យាបាលទៅអាចជាមើលញាតិញោមមើលដូចជានាងពហុបតិកាថេរីដែលជាមានកូនស្រីនិងកូនប្រុសច្រើនហ៎កូនហ្នឹងកាលដែលនៅក្នុងគ្រួសាររបស់នាងហ្នឹងដឹងគុណម្ដាយប៉ុន្តែដល់ទៅពេលរៀបការអស់ទៅចែកទ្រព្យសម្បត្តិឲ្យអស់ទៅបែរជាមានគំនិតគិតចង់មានចង់បានរៀងរៀងខ្លួនភ្លេចម្ដាយម្ដាយទៅលេងកូនមួយបាន4 5ថ្ងៃឲ្យគេធុញទៅកូនមួយទៀតកូនមួយធុញកូន2ធុញរហូតទៅដល់កូនបើគេធុញទាំងអស់ម្ដាយនឹងកើតទុកតែមកអើអញហើយអញកាលពីមុនជឿជាក់គេខំចែកទ្រព្យសម្បត្តិឲ្យអស់ឥឡូវនេះគ្មានអីទីពឹងទេណាហើយកូនគេមិនដឹងគុណអញទៅសម្លាប់ខ្លួនតែមកទៅប៉ុន្តែមុននឹងសម្លាប់ខ្លួនហ្នឹងហេតុតែឧបនិស្ស័យមាននឹកឃើញប្រពុតតែមកហេមុននឹងស្លាប់ទៅស្ដាប់ធម៌ប្រពុតបន្តិចសិននៅពេលដែលបានទៅវត្តជេតពនស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងបានជ្រះថ្លាសម្រាប់បុណ្យកុសលសម្រាប់ធម៌អរហតផលអញ្ចឹងបានជាប្រពុតទ្រង់សម្ដែងចេះថាយោចៈវះសសតាំងជីវេអបស្សាំងធម្មមុតតមាំងឯកាហំជីវិតាំងសិយោបស្សតោធម្មមុតតមាំងបុគ្គលណាមិនបានឃើញធម៌ដ៏ឧត្តមគប្បីរស់នៅដល់100ឆ្នាំមិនប្រសើរទេឯការរស់នៅមួយថ្ងៃរបស់បុគ្គលដែលបានឃើញធម៌បុគ្គលនោះប្រសើរជាងការរស់នៅ100ឆ្នាំរបស់បុគ្គលដែលមិនបានឃើញធម៌ឃើញទេអញ្ចឹងតម្លៃរបស់មនុស្សយើងដែលរស់នៅនឹងអាស្រ័យដោយសារធម៌តើអត់មានធម៌គ្រប់គ្រងក្នុងខ្លួនទេសូម្បីរស់យូរយ៉ាងណាក៏អត់មានក្លឹមសារអត់មានប្រយោជន៍អត់មានតម្លៃអីដែរហ្នឹងវាអញ្ចឹងញោមមើលដូចនាងកូតមីដែរមានកូនមួយដែរនោះស្រឡាញ់អើយស្រឡាញ់កូនហ្នឹងវាជួនជាកូននឹងអាយុខ្លីយ៉ាងទៀតកើតមិនទាន់បានប្រមាណតៃស្មឹងបាត់កូនអាម្ដាយនឹងស្រឡាញ់កូនពេកក៏កើតទុកដើរយំដើរពរនឹងរត់គ្រូពេទ្យណាព្យាបាលកូនឲ្យជាដើរដើរទៅទៅជួបប្រពុតត្រង់សំដែងថាហើយចុះនាងឯងទៅអំពេកូនទៅឲ្យបាយឲ្យកូននឹងស៊ីទៅមិនរស់កូននឹងស្លាប់ហើយតែកូនខ្ញុំនឹងមិនទាន់ស្លាប់ទេព្រះអង្គជួយព្យាបាលឲ្យផងនាងនឹងចង់ឈួតនៅពេលនោះព្រះអង្គតើវិធីថានាងបើសិនជាចង់ឲ្យតថាគតព្យាបាលកូននឹងតើតែនាងឯងទៅរកនៅក្របល្ងក្របស្បៃអំពីផ្ទះណាដែលមិនមានមនុស្សស្លាប់នាងនឹងដើររកពីផ្ទះមួយទៅផ្ទះមួយពីផ្ទះមួយទៅផ្ទះមួយ
ឃើញសត្វតែអ្នកស្លាប់ទាំងអស់បានរៀងពិចារណាឃើញធម៌ដ៏មកអោប្រពុតប្រៅឧបាយយ៉ាងនេះដើម្បីបំភ្លឺអញ្ញតាសត្វលោកទាំងអស់ដែលកើតមកមិនមានគ្រួសារណាមួយមិនមានគ្រួសារណាមួយដែលគេចផុតអំពីសេចក្តីស្លាប់ទេអញ្ចឹងកូនអញក៏ស្លាប់អញ្ចឹងអញក៏ស្លាប់ដែរដូច្នេះយល់ឲ្យភ្លឺច្បាស់លែងកើតទុកណែអញ្ចឹងព្រះធម៌នឹងជួយផ្សាជួយជាឱសថសម្រាប់ជាបាននៅរោគផ្លូវចិត្តបានយ៉ាងហ្នឹងអញ្ចឹងបានជាអនុថែអធិប្បាយឲ្យរੂអញ្ចឹងណាញោមអញ្ចឹងយកញោមយកច្បាស់ហើយអញ្ចឹងបានជាក្នុងពេលនេះញោមញាតពុទ្ធបរិស័ទទាំងអស់លះទាំងពេលវេលានិងលុយកាក់ប្រពធ្វើបុណ្យក្នុងពេលនេះដោយសារយល់ថាបុណ្យហ្នឹងមានតម្លៃសម្រាប់ខ្លួនក្រៅអំពីបុណ្យកុសលអត់មានតម្លៃទេអញ្ចឹងព្រះធម៌មានតម្លៃព្រះពុទ្ធសាសនាមានតម្លៃអញ្ចឹងខ្ញុំកណាឆ្ងល់បន្ថែមតិចទៀតអនុថែឆ្ងល់អញ្ចេះថាព្រះពុទ្ធសាសនាបើជាបតិផងជាឱសថផងអញ្ចឹងតើសត្វលោកត្រូវប្រតិបត្តិត្រូវរៀបចំជីវិតរបស់ខ្លួននឹងដូចម្ដេចខ្លះទៅអនុថែសូមវិសច្ចនីគេឆ្លោយត្រូវសត្វយោគេទៅចូលប៉ោះថាត្រឡប់ទៅវិញយកអាត្មាចូលប៉ោះហើយអាត្មានឹងមានទោសអីទៅយកចូលប៉ោះនោះមិនចូលលេបើចង់ចូលចូលខ្លួនព្រះអង្គចុះញោមអើយមានកម្មវិធីបិណ្ឌបាតដែរឬអត់អាចនៅសំដែងបានទៀតឬក៏អត់ទេមើលមុខយាយតាផងប្រគុណម្ចាស់មើលមុខមើលមាត់ជួនកាលយើងដែលមកអញ្ចឹងទៅគេធុញគេថប់គេមិនថាបើគេចេះតែសម្លឹងនាឡិកាសញ្ញាថាគេឲ្យយើងឆាប់ចប់ជួនកាលគេធុញគេថប់យាយធុញថប់គាត់មិនថាបើគាត់ចេះតែបថយប្រអប់ស្លាសញ្ញាគេតឿនថាឲ្យឆាប់ចប់យើងមកផ្ទះគេមុនពេលមកតាន់ពេលគេហូបបាយណាបើគេហៅឲ្យហូបបាយឲ្យខំអត់ព្រោះអង្គគេច្រកវាមានកំណត់ឲ្យល្មមតែមាត់កូនចៅគេបើឯងចូលផងក្រែងវាខ្វះមិនឆ្អែតម្ចាស់ផ្ទះក្រែងគេខ្សឹបជេរគេហៅជាជាងមាត់ទំនេរបើយើងថាទេវាណាគេខឹងដោយយាយតាចេះថាមិនអីទេមិនអីទេអញ្ចឹងអានឹងគេថាមិនឲ្យតែមាត់ទំនេរទៅណាហើយបងប្អូនញោមញាតនៅចិត្តឆ្ងាយទៅមុនពេលបាយគេបានដឹងបើគេដាំស្លោលើហើយម្ដងនឹងបើគេប្រឹងគួសំកុំប្រកែកតែនៅប៉ាច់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 យ៉ាត់ដាច់ចង្ហាន់ទាំងអស់គ្នាបបាក់ឆាន់តាមផ្លូវបបាក់ឆាន់ចូលហាងឡើងតុកលើដែលគេនោះមានមកខាងគេយេស៊ូមេងកព្រាគេចែកកង់ចែកបិចសភៅហើយអ្នកក្រគេប្រក់ផ្ទះចែកសត្វតែមានប្រយ៉ងហេតុតែអាត្មាមកតែឯងគ្មានបាក់គ្មានពួកអីគេណាញោមណាគាត់ដើរធ្វើបន់មួយគ្នាគ្មានពីណាជួយឲ្យប្រយ៉ងឲ្យអីទេដូចតែកន្លែងគ្នាគេគេត្រូវគ្នាស៊ីសុខគ្នាឲ្យប្រយ៉ងនឹងគេសោកប្រមាណពីនោះមកទេបានត្រូវប្រយ៉ងគ្នាអញ្ចឹងណោះបើញាតញោមនៅស្ដាប់បានតទៀតអាត្មាសំដែងតិចទៅទៀតដែរកំអាលណាញោមគេថាអ្នកស្ដាប់ធំណែគេថាអញ្ចេះអ្នកបដាល់មាន5ទឹកអ្នកបដាល់មាន5ទឹកដល់អ្នកស្ដាប់ធម៌មាន7ទឹកទឹកច្រើនជាងអ្នកបដាល់មែនទេញោមដល់ពេលអ្នកបដាល់មាន5ទឹកអ្នកស្ដាប់ធម៌មាន7ទឹកទឹកទី1 7ទឹកទឹកទី2 6ទឹកទឹកទី3 5ទឹកទឹកទី4 4ទឹក10ខឹងវាមួយទឹក10ទឹកវាមួយម៉ែត្រ
ទឹកទី1 7ទឹកវាស់ពីកទេលមកដល់ក្បាលអង្គុយត្រង់ភ្លឹង7ទឹកមិនខ្វះទឹកទី2ទៀតបន្តិចមកនៅ6ទឹកដល់ទឹកទី3ទៀតទីទៀតមកនៅ5ទឹកទុំខ្នងបន្តិចដល់ទឹកបន្តមកទៀតមកនៅ4ទឹកក្បាលដល់ជីកុងទឹកចំក្រោយក្បាលដល់កទេលអាហ្នឹងទឹកពីខ្ពស់មកទាបណាទឹកម៉ែតប៉ុន្តែក្នុងថ្ងៃនេះដូចអត់ឃើញមានទាបទេមានតែដកកយល្ហុងរមើលអាត្មាតាមកំពុងមើលញោមញិតញោមញិតកំពុងទៅសួរអាត្មាក្នុងអារម្មណ៍ប៉ុន្តែមិនទាន់ចេញមកក្រៅអាត្មាដឹងថាកំពុងទៅសួរអាត្មាថាបដាជាប្រគុណអ្នកសួរនោះមកពីវត្តណាឈ្មោះអីទំនងសួរអញ្ចឹងគេហៅថាប្រគ្រូកងរៃដីក្អមឆ្នាំងបើញោមមិនស្គាល់លោកទេអាត្មាសួរញោមមួយម៉ាត់ញោមដែលឃើញគោពាក់ស្បែកជើងអត់គោអ្នកស្រុកណាពាក់ស្បែកជើងអាទេសស្រុកណាបោបានវែងជាងគេកំពង់ឆ្នាំងដែរអាទេសដឹកអីបោបានវែងជាងគេឆ្លងខេត្តហ្នឹងហើយស្គាល់តែប៉ុណ្ណឹងស្គាល់ហើយហ្នឹងហើយស្រុកដេកុនគេហៅប្រគ្រូកងរៃដីក្អមឆ្នាំងឆានបាយសិតទាំងឆ្នាំងទាំងឆ្នាំងមានកម្លាំងសំដែងធោះឲ្យប្រាវលបីលបាញឮក្រន្តបានឮព្រឺអស់កាយាយេយៃភ្លេចស្លាតាភ្លេចបរិយកុមារាកុមារីភ្លេចលេងដីភ្លេចបាយលុកបាយលរត់មកឈូឆោអឆោមើលមហាថែទាំងក្នុងសាលាទាំងក្រៅសាលាដូចគ្នាអត់បាយអត់ទឹកអីក៏អត់ទៅឲ្យតែបានមើលមុខប្រគ្រូកងរៃដីក្អមឆ្នាំងបពុតឲ្យយើងរៀបខ្សែជីវិតជា3ផ្នែកផ្នែកទី1គឺផ្នែកខាងដើម100ចំណេះដាក់ខ្លួនបានគេឲ្យរៀនបួសតូចបួសស៊ីនំបួសធំបួសមិនសមទ្របបួសចាស់ងប់បួសមើលមែនមិនបាច់បកស្រាយទេក៏ប៉ុន្តែតូចបួសស៊ីនំហ្នឹងមិនមែនឃើញលោកទូចទូចហ្នឹងបួសដោយសារឃ្លាននំទេហើយក៏មិនមែនទេក៏មិនដឹងយ៉ាងទៅវត្តឃើញលោកនំច្រើនចំខែភ្ជុំផងសុកទលេផងអូអស់តោះពេញសាលាអញនៅផ្ទះម៉ែជិះរាល់ថ្ងៃបើទៅបួងគេបាត់ជ្រួលយ៉ាងឃើញលោកធ្វើការងារកប៉ិចកប៉ុករៀនធរហើយដូចសបោនំស្អែកចាំមកលោកមើលមួយថ្ងៃទៀតអាយយ៉ាថ្ងៃនេះជ្រើនជាងម្សិលមិញទៀតដាក់ចិត្តបួសមែនណាហើយក៏អញ្ចឹងឯងថាមែនទេតើតើតើរាល់ថ្ងៃចឹងនំរបស់ក្មេងនឹងគឺចំណេះវិជ្ជាដំដែកតាន់នៅក្តៅបដៅមនុស្សតាន់នៅក្មេងបានចាស់ចាស់យកមកប្រគេនលោកពីដើមថាតិគុណអើយទុកតែភ្នែករែងឆ្អឹងបានឲ្យសាច់យកចុះអាកូននោះលឿងអង្គុយញ័រទ្រិតលោកធ្វើអញស៊ីទីក៏មិនដឹងឲ្យយកសាច់ចុះនោះតាមពិតអាភ្នែកនឹងឲ្យអនាគតនឹងវារុងរឿងរីចម្រើនចេះដឹងខ្លាចជាតសរទ្រុងជាឆ្អឹងចំហនៃគ្រួសារនៃប្រទេសជាតិដល់អញ្ចឹងគេថាវ័យតបងឲ្យវ័យរកចំណេះតែគ្មានចំណេះអត់ចំនួនអត់មានចំណូលរកចំណាញ់អត់បានទេតើយើងមានចំណេះបានមានជំនាញបានយើងទៅរកចំនួនជួញទៅរកចំណូលចូលវាបានចំណាញ់ចូលអត់មានចាញ់ជារៀងរាល់ថ្ងៃដល់តែវ័យទី3ថ្ងៃរសៀលទុនទេជ្រាយទុនទៀបរៀបអស់ស្ដងគត់ហើយពីក្មេងដើរជើង4ខ្ញុំពេលព្រឹកដើរជើង4ថ្ងៃពេញចំនួនដើរជើង2ដល់ទៅពេលរសៀលឈប់រស៊ីឈ្មោះញីរៀបស្មាដើរជើង3ប្រកេះទូលសំឡីភ្នែកឡើងមកតបញោមដឹងភ្នែកមកតបអីដែរហើយចេះប្រកេះទូលសំឡីអីដែរនឹងហើយសូរិយាទុនទេជ្រេទុនទៀបក្មេងកណ្ណធំខ្ញុំកណ្ណចាស់ប្រកបណាស់មកតែស្លាប់រជិះមិនបាន
អាត្មាមិនមែនគ្រូធ្មប់ហើយក៏មិនមែនគ្រូទាយដែរប៉ុន្តែអាត្មាស្មានមើល90ឆ្នាំទៀតចុះមកសាលាហ្នឹងបើមានគេធ្វើបន90ឆ្នាំទៀតមានគេធ្វើបនមកសាទៀតមនុស្សមកសាលាហ្នឹងអត់មានអ្នកហ្នឹងទេតែអ្នកថ្មីទាំងអស់ទាំងលោកទេក៏លោកថ្មីដែរជុកគេទៅណាគេដឹងអីនៅដីហ្នឹងឯងកិច្ចមិនផុតបើកិច្ចមែនតើកិច្ចមិនផុតមហាថែបជនច្រើនជាងអនុថែត្រូវតែសកុតព្រះអង្គគ្រប់អង្គក៏កិច្ចមិនផុតក៏សកុតគ្រាន់តែមុននឹងក្រោយយាយតាគាត់នឹងដល់ថ្ងៃស្លាប់នេះវាអត់តាអាត្មាមួយទៀតដែលមិនស្លាប់ព្រោះវាមិនដឹងថាស្លាប់ធ្វើអីបើគេតដើមនេះស្លាប់លន់ហើយយើងប្រខំតដើមស្លាប់ធ្វើអីប៉ិនតែយើងថាមិនទៅក៏មិនកើតព្រោះអាស្លាប់នឹងមានមានណាចង់ខំលេបថ្នាំដកកដកអីឲ្យគេរឹតឲ្យគេកោសខ្យល់ឲ្យចង់នេះគាត់គ្រាន់តែឈឺរៀងធ្ងន់បន្តិចគេតាមអាចារ្យខ្លះខឹងគេទៀតគេអាចារ្យមកជួយសូត្រធម៌ហៅតានឹងមកស្អីខ្ញុំមិនតាន់អីណាព្រោះចំណាំមុខតានឹងឲ្យតាតានឹងមកស្លាប់ណែអញ្ចឹងមនុស្សយើងអត់ចង់ស្លាប់ទេអញ្ចឹងហើយបានយើងថាឥឡូវដល់វ័យចុងក្រោយគ្មានអីទីពឹងទេញោមនឹងកាលនៅក្មេងឲ្យរស់រឿងអញវ័យយូដូហាប់គីដូវាយបានដល់ពេលចាស់ហើយដើរយោងខ្លួនរួចមានអ្នកបនកសលប៉ុណ្ណឹងឯងណានាមានបនច្រើនកូនគេចិញ្ចឹមទៅណានាខ្វះបនតដាបតដួសទៅដើរកាត់កផ្លោកកាត់អីលក់ដងកខ្លួនឯងទៅហើយអញ្ចឹងឯងតែមានបនទេបានរស់នៅបានអញ្ចឹងវ័យចាស់ចំណាស់ប៉ុណ្ណេះវ័យទី3ឲ្យរកបននឹងចែកជីវិតជា3ប៉ុណ្ណឹងប្រគុណម្ចាស់និមន្តសួរចុះប្រយ័ត្នអត់ចង្ហាន់ឆាន់សូមជ្រាបសាធុយេញោមសប្បាយហ៎គាំទ្រអនុថែប្រអប្បអត្មាគាត់នៅសួរថាគូស្រុកណាពាក់ស្បែកជើងញោមញោមស្គាល់ថាគូកំពុងឆ្នាំងហើយគូល្បីម៉េះគូនឹងញោមហើយអនុថែសួរទៀតបច្ចៈហើយបច្ចៈទៀតហើយចុះគូកំពុងឆ្នាំងទៅស្រុកណាដឹកអីឆ្ងាយជាងគេដឹកក្អមអេហើយឥឡូវនឹងដល់ហើយញោមហើយចឹងឃើញសបាយញោមសបាយចឹងសួរបន្តិចទៀតចុះញោមណាហ្នឹងហើយទៅម៉ោងតន់10ទេចាំថែមបន្តិចទៀតឲ្យអនុថែបន្ថែមសំណួរសបថែមចម្លើយបន្តិចឥឡូវនេះអនុថែឆ្លើយហើយចឹងយើងជាអ្នកកាន់ពុទ្ធសាសនាត្រូវរៀបចំជីវិតជា3ផ្នែកដោយអនុថែបានសម្ដែងហើយដល់ពេលដែលយើងរៀបចំជីវិតបានល្អអញ្ចឹងហើយដំណើរជីវិតរបស់យើងនឹងតទៅខាងមុខទៀតចេះតែរុងរឿងខ្ពស់ឡើងខ្ពស់ឡើងពោភ្លឺអញ្ចឹងបានជានៅក្នុងធម៌ប្រពុតត្រង់បែងចែកមនុស្សនឹងជា4ណោះវាមានមកងឹតទៅវិញងឹតមកភ្លឺទៅងឹតមកងឹតទៅភ្លឺមកភ្លឺទៅភ្លឺណែអាក្នុងអត្តន័យទាំង4ហ្នឹងញោមយល់ខ្លួនឯងអញ្ចឹងបើសិនជាអ្នកមកហើយមានទ្រព្យសម្បត្តិចាយវាយបរិបោហោហ៊ីហើយមិនចេះធ្វើបន់ធ្វើកុសលទេត្រឡប់ទៅវិញអាហ្នឹងងឹតឈឹងតែហ្មងឥឡូវក្នុងទីនេះអ្នកម្ចាស់ដើមបន់មានទាំងធ្វើបន់បច្ច័យ4អនុថែអញ្ចឹងចង់សួរអនុថែថាដូចមកដាច់ទៅដែលហៅថាបន់បច្ច័យ4នោះអនុថែសូមនិមន្តប្រាប់អបគុណណាស់ខ្ញុំកណាអាត្មាភាពបានលឺរៀបរាប់អំបញ្ញមាញ់នឹងមានចម្ងល់ឥឡូវដល់វគ្គអាត្មាឆ្ងល់សូមសួរវិញហើយញាតិញោមបើថារឿងណាត្រូវសោចមិនបាច់ខ្ជិបទុកគេប្រឡែងឲ្យអស់ព្រោះអាសោចនឹងជួនកាលគេថតជាប់ក្នុងកាមេរ៉ាអាសោចខ្ជិបមាត់នឹងមិនដឹងដូចស្អីណាបើថាប់ចំហមាត់ឲ្យវាប្រឡែងទៅតែមកវាស្រស់ម្យ៉ាងអាខ្ជិបនឹងកបួចលិចកបួចកើតមើលតែកបីឲ្យមិនដឹងឯង
ប្រគុណម្ចាស់មិញថាគេអ្នកស្រុកអាមេរិកគេអ្នកមានទធាជ្រះថ្លាហ្នឹងគេទិញកង់ហូចគេទិញកង់ហ្នឹងខ្ញុំកណាចង់ដឹងនៅស្រុកកំពង់ឆ្នាំងហ្នឹងគេនិយមជិះកង់ដែរឬអត់បើអត់មានលុយទិញដល់ម៉ូតូទិញកង់ចូលចិត្តជិះកង់ហ្នឹងអនុថាខ្ញុំកណាអរប្រគុណណាស្រុកខ្ញុំកណាត្រូវខាងនោះញាតិញោមដឹងអាត្មានៅណាអត់អាត្មាជិះកណូតអាលោកទឹកផ្ទះញោមជេរថាអាត្មាទេមិនដឹងតែខែទឹកជិះតែកាត់វាលនឹងឯងហើយកណូតកាត់វាលនឹងទៅម្ពិញញោមដឹងឯងកណូតពួកណានោះឯងបើយើងនិយាយទៅគេហៅថាព្រែកតកុយហើយដីតកូលខាងលិចព្រែកផ្ទួលគេហៅអូត្រែងងាកទៅខាងកាត់គេហៅអូវែងខាងលិចកលែងដែងគេហៅកលែងស្ងៀតបើងាកទៅឯជើងលកាលកៀតមកលងព្រៃស្ងៀតភូមិតាពាំងច្រើអាត្មានៅមកប្លុកតនឹងមែនព្រែកតម៉ៅហើយក៏មិនមែនតម៉ោងហើយក៏មិនមែនតម៉ែងហើយក៏មិនមែនព្រែកតម៉ង់ក៏មិនមែនព្រែកតម៉ាក់ដែរតាណាញោមកំពុងអាស័យគាត់ថាចំម្ល៉េះចំបេះដូងគ្នាហ្មងហ្នឹងហើយញោមអ្នកកំពុងអាស័យជ័យកហឹមនឹងតើជិះតែកណូតកាត់តាមផ្ទះញោមនឹងរាល់ថ្ងៃហ្នឹងហើយឲ្យតែខែទឹកទៅមកលើទេសម័យនេះមានផ្លូវជាតិមានស្ពានទៅលែងសូវកណូតអង្ការមុនអាត្មាទៅលើហ្នឹងអាត្មាធ្លាប់ដើរតាមហ្នឹងញយញោមព្រោះក្មេងភ្លៀងបែកធូកពីហ្នឹងទៅផ្លូវប្រែកក្មេងហ្នឹងវាថាភ្លៀងយ៉ាប់ជាងផ្លូវសពងទៀតជាប់តភូកហើយប្រគុណម្ចាស់ថានៅស្រុកលោកតើអត់មានលុយទិញម៉ូតូគេទិញកង់ជិះអ្នកខ្ញុំកណានៅខាងពីរៀងហ្នឹងគេអត់ជិះកង់ទេបើគេមានលុយគេទិញគេអត់ជិះកង់ទេគេទុកកង់ឲ្យវិលគេជិះកែបហើយបើយើងជិះកង់វាវិលអាម៉េចអង្កើតវាមិនកោះហើយអញ្ចឹងអរប្រគុណណាស់ហើយប្រគុណម្ចាស់ក្នុងនឹងទៀតមិញឮថាគេជីកម្ដងគេជីកស្រះនៅខាងស្រុកខាងកណាគេអត់ជីកម្ដងជីកស្រះទេគេជីកតែដីទេព្រោះបើវាម្ដងដល់ជីកទៅអីទៀតបើវាស្រះជីកទៅអីទៀតគេជីកដីទៅវាបានស្រះហើយជីកដីទៅបានម្ដងហើយហើយបើបានម្ដងហើយបាច់ទៅជីកវាទៀតទេគ្រាន់តែស្ដារគ្រាន់តែកាយអីល្មមទៅបានហើយចង់សួរមួយទៀតស្អីដែលធំថ្លោចជាងគេសូមនិមន្តឆ្លើយឆ្លើយត្រូវបានរង្វាន់អីគេធំហើយថ្លោចជាងគេទៀតធំហើយថ្លោចអីគេញោមធំហើយថ្លោចមើលនៅនេះសិនក៏មានធំថ្លោចបានប្រយោគហើយធំហើយថ្លោចឆ្លោយឲ្យលឿនឆ្លោយត្រូវបានរង្វាន់ឆ្លោយមិនត្រូវគង់នៅនេះមកយោវោឲ្យប្រកាសជានៅនឹងឲ្យទៅណាមួយទេញោមធំហើយថ្លោះអូនេះបដិជ្ជគុណនេះធំហើយថ្លោះសូមជ្រាបចិត្តត្រូវហើយចិត្តត្រូវហើយសរេបន្តិចទៀតសូមនិមន្តចិត្តត្រូវអីទៀតចិត្តត្រូវហ่ะអញ្ចឹងបើធំថ្លោះក្បែរបដិជ្ជគុណហ្នឹងធំហើយថ្លោះនេះត្រូវឲ្យខុសចាំទទួលរង្វាន់ពីបដិជ្ជគុណនងចោញោមពេញប៉ោះថ្លោះជាងគេពេញប៉ោះអីហាវ៉ៃចូលមកទេថ្លោះជាងគេមកទេអីហាវ៉ៃដែរអ្នកពាក្យហាវ៉ៃហ្នឹងថ្លោះអាត្មាចំណាំមើលអាត្មាទៅបន់នៅអូសាឡៅអ្នកមកពីហាវ៉ៃមៀតប៉ិនបាវពី3អ្នកទឹកប៉ិនបើមកកន្លែងអាត្មាលោកលោកខំទៅនិយាយអូហេឡូស៊ីស៊ូស៊ូគេថាដឹកគុណកណាខ្មែរតាស្មានបរទេសឃើញមានធំធំនោះទៅខំទៅហេឡូហេអីដាក់គេចុះឡើងឡើងគាត់មកនោះណាគាត់អង្គុយសើចថាដឹកគុណកណាខ្មែរទេ
ហើយថ្ងៃហ្នឹងមកឃើញមៀតអ្នកហាវ៉ៃវាមិនតូចដែរគាត់នឹងអង្គុយខ្ពស់ជាងគេដែរអញ្ចឹងឲ្យតែថ្លោសធំជាងគេគឺហាវ៉ៃហ្មងបែងប៉ោះក៏ហាវ៉ៃម្ទេសក៏ហាវ៉ៃមនុស្សក៏ហាវ៉ៃដែរវាមិនត្រូវទាំងអស់ក៏វាត្រូវខ្លះដែរព្រោះហាវ៉ៃនឹងច្រើនតែធំដែរសធាក៏អញ្ចឹងដែរអ្នកហាវ៉ៃសធាគាត់បើដែរតាព្រោះដើរប៉ុនឃើញអ្នកហាវ៉ៃច្រើនហើយកោះហ្នឹងក៏ខ្ពស់ជាងគេដែរបើតាមមើលគេថាមានចំណោត 100% ម៉ែត្រថ្ងៃណាមួយនាំអាត្មាទៅលូតម្ដងមកញោមអរប្រគុណណាស់ញោមអ្នកដែលធ្វើបច្ច័យ4ប៉ុននៅក្នុងទីនេះបច្ច័យ4គឺរបស់4យ៉ាងដែលយើងយកមកធ្វើជាប៉ុនព្រោះយើងរស់នៅរាល់ថ្ងៃវាអាស្រ័យរបស់4យ៉ាងគឺរបស់ស្លៀកពាក់របស់ហូបចុកកន្លែងដេកកន្លែងនៅនិងឆ្នាំជាបារោគរបស់ស្លៀកពាក់បានដល់ជ័យវរៈបច្ច័យមានសពុតខោអាវសាលស្បៃមានកមាមានសរងមានហង្សៈស្បង់ស្បៃត្រៃជាពរអាហ្នឹងសម្រាប់ស្លៀកពាក់ហើយដាំពូជស្លៀកកើតជាតិក្រោយចេះស្លៀកទៀតតែមិនដាំពូជស្លៀកកើតជាតិក្រោយអាចចេះស្លៀកទេតើអាចចេះស្លៀកគេថែមកន្ទុយឲ្យមួយសម្រាប់បក់មូសហ៎ព្រោះអាហ្នឹងគាត់មានពូជស្លៀកអាចចេះស្លៀកហូលលើពួកហ្នឹងហើយបច្ច័យមួយទៀតបណ្ណបាតតែបច្ច័យគ្រឿងបរិភោគឲ្យមានកម្លាំងរស់នៅរាល់ថ្ងៃត្រូវបរិភោគបើយើងមានជាកម្មសិទ្ធិបានជាកម្មសិទ្ធិរបស់យើងបើយើងអត់ទេហូបឆ្អឹងហូបស្មៅហូបស្លឹកឈើមានប៉ុនអញ្ចឹងមកដែរយកកន្ទុយមួយមកគ្មានស្ដាប់ធរទេសម្លឹងមើលក្រោមតុកឲ្យតែបានឆ្អឹងមួយពាន់ទៅអាហ្នឹងមកពីគ្នាអត់មានកម្មសិទ្ធិបរិភោគចាំរស់ដោយសារយើងឥឡូវយើងដាំតុកមានបាយទឹកនំចំណីត្រីសាច់គឺបណ្ណបាតតែបច្ច័យសេនាសនៈបច្ច័យដូចញោមញាតជួយប្រក់ដបូលផ្ទះគេជួយកសាងកុដិសាលាព្រះពហិយប្រធានោតបច្ច័យដីប្រស្រីមហាពោធិព្រឹករួមទាំងដាំដើមពោធិព្រឹកនឹងក៏ចាត់ចូលជាទីគោរពបូជាផងជាចាត់ដីផងជាសេនាសនៈបច្ច័យផងដែរអាចជ្រកនៅបានដែរអាយគិលានភេទជ្ជៈបច្ច័យថ្នាំសម្រាប់រងាប់រោគដែលយើងរស់នៅបានអាយុវែងដោយសារមានថ្នាំជួយការពារឥឡូវយករបស់នឹងមកដាំពូទៀតថ្នាំបុរាណមានតាំងពីម្រេចដីផ្លៃពីកបាញ់ពីតកោអង្កោអង្កាញ់កលាញ់ថ្ងានត្រៀលត្រោះកវ័នកុយសកុំសមោទេព្រូសបលលបែងឆ្កែស្រែងបាញ់ថ្ងៃដីតបុកអង្កំឡោចបាយស្ដាំងត្រៀនខែតពោះប្រមាជាការខ្យងអីអញ្ចឹងទៅហើយដល់មកថ្នាំពេទ្យតាំងពីអាសប្រូស្រូវ៉ាសល់ថៃលីណុលអាត់វីលគីនីនគីនីគ្រីនរីនីហ្វុងសម្រាប់លេបសម្រាប់ហាត់សម្រាប់រឹតសម្រាប់ស្រូបសត្វតាថ្នាំសម្រាប់ចាក់អីទាំងអស់អានឹងឲ្យព្យាបាលរោគហើយឥឡូវយើងបានរបស់នឹងមានតាំងពីគិលានភេសជ្ជៈអមកនឹងបរិវាររបស់វាជាអត្រេកលៀបមានតែមានស្គរមានទឹកដោះគោមានសេរ៉ូមានអូវ៉ាន់ទីនជាដើមអានឹងឲ្យសម្រាប់ដាំពូជมันមានជំងឺទឹកនឹងគាត់ធ្វើបច្ច័យ4នឹងមានន័យថាគាត់កំពុងតែដាក់ទ្រពគាត់ផ្ញើឲ្យចូលធនាគារព្រះណាអង្គម្ចាស់សូមជ្រាបបើមិនជ្រាបទេសូមនិមន្តផ្សើមសាធុជ្រាបហើយមិនបាច់ផ្សើមទេហើយចុះបន់បច្ច័យ4នៅទៀតមានប្រមាណស្ថានដែរទៅអនុថែសូមនិមន្តប្រាប់មាន2ស្ថានសូមជ្រាបសាធុតើស្ថានអ្វីខ្លះដែរសូមនិមន្តស្ថានទី1និងស្ថានទី2សូមជ្រាបតើទី1និងទី2ទី2ឬទី1គេដឹងចឹងហើយតើទី1នឹងសន្តានរបៀបម៉េចហើយទី2សន្តានយ៉ាងម៉េចដែរសូមវិសាជនាអប្រគុណណាស់ប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់បន្តិចនៅខាងកំពង់ឆ្នាំងគេនិយមធ្វើក្អមធ្វើឆ្នាំងដីតើក្អមមួយឆ្នាំងដីនឹងគេធ្វើធ្វើអីគេសូមនិមន្តប្រាប់គេធ្វើសម្រាប់ប្រើសម្រាប់ដាក់ទឹកឆាននឹងខោហើយក្អមគេធ្វើសម្រាប់លក់ឆ្នាំងដីនឹងក៏ធ្វើសម្រាប់លក់ដែរបានជាដឹកឆ្លងខេត្តហ្នឹង
បើធ្វើសម្រាប់ប្រើមានពីណាទៅដឹកមកអញ្ចឹងគេធ្វើសម្រាប់លក់ទេប្រគុណម្ចាស់សន្តានទី1យើងបានធ្វើជាមួយម៉ែឪអ្នករស់រៀនមានជីវិតដូចជាម៉ែឪនៅរស់យើងទិញខោអាវទិញកម៉ាទិញយកបាយទឹកនំចំណីឆ្នាំពេទ្យទៅជូនគាត់ជាបច្ច័យ4ដែរនឹងសន្តានទី1បែបនៅរស់សន្តានទី2បែបអ្នកស្លាប់អ្នករស់នឹងក៏ធ្វើតបាន2ជាន់ដែរយើងធ្វើជាមួយម៉ែឪម៉ែឪបានរបស់នឹងយកមកធ្វើជាមួយប្រសងអញ្ចឹងញោមធ្វើបន់តាមផ្ទះហើយឲ្យបានចំណេញបន់ញោមធ្វើអញ្ចឹងទៅឲ្យកូនកូនទិញរបស់នឹងមកថ្វាយអង្គមជូនម៉ែសិនរួចបានម៉ែឪយករបស់នឹងមកប្រគេនប្រសងបន្តទៀតទៅព្រោះគាត់ដឹងថាអាយុគាត់មិនទៀងគាត់ធ្វើបន់បន្តអានឹងបានបន់តទៀតឯមួយបែបទៀតយើងឧទ្ទិសកុសលនឹងបញ្ជូនទៅដល់អ្នកស្លាប់ដូចជាថ្ងៃហ្នឹងអញ្ចឹងគ្រូឧបជាយាចាខួបកំណើតដែលខំកសាងវត្តនេះឲ្យកើតឡើងមកហ្នឹងណាវត្តហ្នឹងអាត្មាឃើញកសាងស្រៈស្រាំមកមែនព្រោះអាត្មាធ្លាប់ចេញចូលសួរបាក់ដៅនឹងញឹកញាប់ដែរឥឡូវហ្នឹងអ្នកដែលស្លាប់ទៅប្រមាណហ្នឹងក៏យើងឧទ្ទិសកុសលហ្នឹងទៅឲ្យនឹងឯងហើយដែលគេហៅថាបច្ច័យ4មាន2សន្តានប្រគុណម្ចាស់ចង់សួរមួយទៀតដែរចុះបើសិនជាក្អមនឹងគេធ្វើសម្រាប់លក់សម្រាប់ដាក់ទឹកអញ្ចឹងស្រុកនោះគេមានប្រើពីងដែរឬអត់សូមនិមន្តប្រាប់អនុថែសួរនៅប្រហែលជារៀបចំផ្ទះឲ្យញោមឆ្លោយតំសួរជាប់ផ្ទះអនុថែទៀតនៅនោះគេប្រើពីងដែរតើអនុថែចុះចាស់គាត់ទៅងូតទឹកទលេมันកើតគាត់ទៅដងมันកើតតើគាត់ងូតទឹកឯណាសូមប្រាប់គាត់មុជទឹកក្នុងពីងហ្នឹងមានតែមុជឯណាខុសឆ្លាស់ខុសពីស្រុកខ្ញុំកណាស្រុកខ្ញុំកណាចាស់ងូតទឹកក្រៅពីងហើយស្រុកដេគុនងូតក្នុងពីងអញ្ចឹងចំណាញ់ទឹកវាអត់ហូរទៅណាទេងូតទៅនៅក្នុងហ្នឹងអដាលហ្នឹងឯងអូស្រុកហ្នឹងគេងូតអញ្ចឹងណោះស្រុកខាងកណាចាស់ដល់ក្មេងដល់គេងូតទឹកក្រៅពីងអូប្រគុណណាស់សូមនិមន្តងូតក្នុងពីងថាមែនជាប់ផ្ទះអនុថែមែនញោមអេអនុថែចំជាបញ្ញានឹងឆ្លាតណាស់ញោមអើយដេញអត់តាន់នេះបញ្ញាអនុថែនេះបើឆ្លាតអញ្ចឹងទេជាចុងក្រោយខ្ញុំកណាចង់សួរអំពីអានិសង្ឃចង់សួរថាអ្នកម្ចាស់ផ្ដើមបុណ្យដែលគាត់បានធ្វើបុណ្យក្នុងពេលនេះនឹងតើបានផលបានអានិសង្ឃយ៉ាងណាហើយនៅពេលដែលអនុថែឆ្លោយបញ្ចប់នៅបទទេសនាអំពីអានិសង្ឃនឹងហើយអនុថែនឹងជួយបញ្ចប់បទទេសនាឲ្យខ្ញុំកណាផងពីព្រោះកាលដើមខ្ញុំកណាអ្នកបើកអញ្ចឹងចង់ក្រោយឲ្យអនុថែបတ်ឲ្យផងសូមអរតនីអូខ្ញុំកណានឹងคลายខ្លួនទៅជាអ្នកបတ်អញ្ចឹងកុំភ្លេចណាបើរូតកប៉ៅហងស័កកប៉ៅថងយាមយកស្អីស្អីត្រូវហៅកណាទៅបတ်ឲ្យបើអញ្ចឹងទៅឲ្យគេបတ်បានដាក់បើអាកប៉ៅហងស័កដាក់ស្អីក្នុងនឹងអត់ឲ្យទៅបတ်ឲ្យផងទេអរគុណណាស់ខ្ញុំសួរមួយម៉ាត់ប្រដាច់ប្រគុណដឹងដែរឆ្នាំងដីនឹងកំសៀវនឹងគេយកមកដាំអីគេយកមកដាំទឹកក្តៅអត់ទេនៅខាងស្រុកខ្ញុំកណាគេដាំទឹកត្រជាក់ដាំទៅកុំឲ្យវាក្តៅហើយបើទឹកក្តៅហើយនៅដាំទៀតមិនកាលបានឆាន់ស្រុកនោះចម្លែកទេណាសកាងណាគេដាំមកទឹកត្រជាក់ទេកុំឲ្យក្តៅទេអរប្រគុណណាខ្ញុំកណាមកតាមផ្លូវឃើញគេជិះអាម៉ូតូដៃធំធំខ្ពស់កង់ធំធំហើយឃើញជនជាតិបរទេសចិត្តជិះអាម៉ូតូហ្នឹងឆ្ងល់ហ្មងចង់សួរមួយទៀតហេតុអីបានគេចិត្តជិះអាម៉ូតូធំធំហ្នឹងគុណចាស់សូមនិមន្តអេឆ្ងល់ណាស់សង្ស័យជាប់តាក់ទៀតដឹងទេញោមឆ្ងល់អីឆ្ងល់គេចូលចិត្តជនជាតិគេជិះអាម៉ូតូធំធំ
ព្រោះមៀបគាត់ធំធំអញ្ចឹងបើទិញអាម៉ូតូតូចជីអត់ស្រួលទេអញ្ចឹងទិញអាធំជីទៅវានឹងល្អអនុថែសូមជ្រាបអរគុណណាស់សាធុសាធុសាធុឲ្យគ្រប់3ដងប្រគិនពោឲ្យបួសរហូតកុំឲ្យសឹកឲ្យសោះឲ្យទេវតាទោសបរមីវត្ថុស័ក្តិនឹងវត្តនឹងថែអាសាប្រគុណម្ចាស់ឲ្យនៅរហូតកុំឲ្យសឹកឲ្យសោះដាច់ពូជអីដាច់ទៅគេទិញម៉ូតូអាធំនឹងជិះទៅវិញនឹងស្រួលបើខ្ញុំកណាមិនទិញទេជិះទៅនឹងមិនទៅមុខខ្ញុំកណាមិនជិះទេមកអាម៉ូតូជិះទៅនឹងនឹងនឹងកាលបានដល់ទេតោះជីបោលើមុខបានដល់អរប្រគុណណាស់គុណម្ចាស់អីចឹងដោយសារពេលវេលានេះມັນណ້ອຍផលទេតែនៅប៉ាច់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 ថ្ងៃអាសៀលនៅនឹងនឹងយាយយាយដាច់ចង្ហាន់អ្នកសិល5បើអញ្ចឹងបនកុសលដែលកើតឡើងមានច្រើនញោមអ្នកដាំដើមពោធិព្រឹកប៉ុណ្ណាប៉ុន្តែនិយាយដោយខ្លីសួរថាបននៅតាណាបនវាមិនមែននៅលើបច្ច័យ4នៅលើពោធិព្រឹកឬក៏ថាស្អីមួយឈ្នះស្អីមួយទេកុំឲ្យតែហេកសាងពហិឈ្នះធ្វើបច្ច័យ4ឯងធ្វើបច្ច័យ4ឈ្នះដាំដើមពោឯងដាំដើមពោឈ្នះកសាងវត្តវានៅលើចិត្តរបស់យើងបើចិត្តប្រកបដោយសេចក្តីប្រមាថធ្វើប្រមាណក៏វាមិនណាស់ណាដែរធ្វើអីក៏ដោយបើសិនជាយើងធ្វើមានចិត្តថាអញចង់ធ្វើឲ្យគេមើលមកសម្បើមថាឃើញថាអញនឹងឡូយអាហ្នឹងវាប្រកបទៅដោយលោភៈចិត្តប្រកបទៅដោយតណ្ហាអញ្ចឹងគឺវាមិនសូវជាបានបនដែរប៉ុន្តែបើមេត្តាចិត្តជ្រះថ្លាបូជាគោរពចំពោះពុទ្ធសាសនាតាំងចិត្តស្មោះអាហ្នឹងបនរាប់មិនអស់ណាញោមបនអីក៏ដោយបច្ច័យ4ក៏ដោយកុំឲ្យថាហេអញធ្វើបច្ច័យ4ហ្នឹងឲ្យអ្នកស្រុកមើលមកអញនឹងថាឡូយជាងគេណាហើយអញ្ចឹងទៅកុំឲ្យថាអញនឹងមានលុយមានកាក់ដូចគេហើយមិនបានធ្វើបន់ឡើយធ្វើឲ្យលោជាងគេមើលអញ្ចឹងតាំងចិត្តអញ្ចឹងក៏មិនបានតើយើងតាំងចិត្តថាធ្វើទៅយ៉ាងណាយ៉ាងណាខ្លួនយើងវាមិនទៀងបានប្រមាណក៏ប៉ុណ្ណឹងហើយត្រេកអរបានញោមយិតមកចូលរួមអានឹងបានបន់រាប់មិនអស់អញ្ចឹងមិនបាច់ប្រឡងប្រជែងថាមួយណាច្រើនជាងមួយណាទេប្រពុតសំដែងទៅចេតនាហੰភិកវេបញ្ញាំងបទៀងមិមនាលភិក្ខុទាំងឡាយតថាគតពោលថាបន់នឹងបាបអាស្រ័យនៅលើចិត្តគឺនៅលើចេតនាអ្នកដាំពូជបច្ច័យ4នឹងឲ្យគេបានហូបចុកអនាគតទៅការដាំមានទ្រព្យសម្បត្តិច្រើនដោយអនាថាបណ្ឌកសេដ្ឋីដោយវិសាខាអញ្ចឹងណាញោមហើយម្យ៉ាងទៀតបុណ្យកុសលដែលយើងដាំដើមពោធិព្រឹកក៏រមែងគេគោរពគេបូជារាល់ថ្ងៃបានបុណ្យរាល់ថ្ងៃអ្នកកសាងពហិកសាងសាលាកាលណាគេនៅគេប្រើប្រាស់យើងបានបុណ្យរាល់ថ្ងៃដែរហើយអ្នកដែលជួយឧបត្ថម្ភដល់ក្មេងកំព្រាកំសត់ទុរគតជួយជីវិតគេឲ្យរស់បានជាទេវតាជួយជីវិតយើងឲ្យរស់បានដូចគ្នានឹងដែរចឹងសត្វតបនសត្វអានិសងបនអានិសងនឹងច្រើនណាស់សូមមទឹះចែកចាយផ្សាយជូនដល់បពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទួតយីទួតតាលាយីលីឲ្យគាត់ហៅគ្នាមកទទួលអត្តមនុញ្ញផលកសលផលបនទាំងជីដូនទាំងជីតាទាំងម៉ាទាំងកងចឹកចែសោហៀទាអ៊ីពេកើដែលចែកឋានទៅទាំងនោះមកទទួលបើមិនដឹងទេសូមទេបនិកោអមរទេផ្ដានៅគ្រប់ទីកន្លែងនេះបីបាច់ថែរសាការពៀននឹងហៅអញ្ជើញប្រាប់ប្រគុណម្ចាស់គ្រប់ព្រះអង្គអតីតបច្ចាធិការវត្តអតីតអាចារ្យគណៈកម្មការវត្តពុទ្ធបរិស័ទដែលមានគុណបំណាច់ចំពោះជាតិសាសនាបូជាពលីជីវិតដើម្បីបបផែតជាតិសាសនានេះសូមឲ្យលោកទទួលអត្តមនុញ្ញផលក្នុងកម្មវិធីបុណ្យនេះកំខានឡើយហើយទេវតាជួយជូនដំណើរជួយថែអាសាម្ចាស់បុណ្យនឹងផងប៉ុណ្ណាទៅหาវៃក្តីឲ្យថែអាសាគាត់ឲ្យបានសុខចម្រើននឹងអាងគាត់មកធ្វើបុណ្យលើកក្រោយលើកក្រោយទៀតផងអញ្ចឹងហើយនឹងហើយការសំដែងពធទេសនាក៏ល្មមសំគួរតាមពេលវេលាប៉ុណ្ណេះជូនញាតិញោមហើយមុននឹងបញ្ចប់អាត្មាភាពមានប្រយង